ទូតស្នេហ៍ជនជាទីគោរពរដ្ឋបាលខេត្តបាត់ដំបងប្រជុំផ្សព្វផ្សាយយុទ្ធនាការផ្ទះមួយខ្នងដាំដើមឈើមួយដើមដែលនឹងចាប់អនុវត្តនៅថ្ងៃទី11ខែកក្កដាឆ្នាំ2024រដ្ឋបាលខេត្តបាត់ដំបងប្រជុំផ្សព្វផ្សាយត្រៀមបើកយុទ្ធនាការផ្ទះមួយខ្នងដើមឈើមួយដើមដែលនឹងចាប់អនុវត្តនៅពេលខាងមុខក្នុងក្របខ័ណ្ឌទូទាំងខេត្តបាត់ដំបងកិច្ចប្រជុំនេះក៏មានការចូលរួមពីនាយករដ្ឋបាលសាលាខេត្តអភិបាលក្រុងស្រុកទាំង14កងកម្លាំងប្រដាប់អាវុធប្រធានអនុប្រធានមន្ត្រីជំនាញខេត្តអាយរំសុកលូអភិបាលខេត្តបាត់ដំបងបានក្រើនរំលឹកថាក្នុងការចាប់ផ្ដើមប្រជុំក្រុមប្រឹក្សាស្រុកក្រុងអាណត្តិទី4នេះសូមយករបៀបវារៈនៃការបើកផ្លូវជាចំណុចសំខាន់របស់ស្រុកនីមួយនីមួយអាយដាមបានស្នើដល់ក្រុងស្រុកដាក់ផែនការដល់ឃុំសង្កាត់ដើម្បីបើកផ្លូវតាមច្បាប់ភូមិបាលក្នុងឃុំសង្កាត់របស់ខ្លួនសម្រាប់ទុកឲ្យកូនចៅចំនួនក្រោយនៅពេលដែលមានថវិកាគ្រប់គ្រាន់នឹងចាប់ផ្ដើមសាងសង់ផ្លូវទាំងនោះជាពិសេសផ្លូវដែលមានអត្ថប្រយោជន៍នឹងចាំបាច់ក្នុងទីប្រជុំជនសម្រាប់បំរើផលប្រយោជន៍ទៅតាមផែនការវិនិយោគ5ឆ្នាំរបស់ស្រុកនិងផែនការវិនិយោគ3ឆ្នាំរំកិលខេត្តអាយដាមលើកឡើងថាសម្រាប់យុទ្ធនាការផ្ទះមួយខ្នងដើមឈើមួយដើមគឺធ្វើឡើងសម្រាប់ក្រុងស្រុកទាំង14ក្នុងខេត្តបាត់ដំបងតែម្ដងដោយជំហានដំបូងគឺផ្ដោតទៅលើទីប្រជុំជនក្នុងគោលបំណងសំខាន់បំផុតគឺដើម្បីកំណត់ឲ្យបានច្បាស់អំពីព្រំដីចំណីផ្លូវជៀសវាងមានការរំលោភបំពានដីចំណីផ្លូវនិងពិសេសលើកម្ពស់សម្រស់នៅតាមទីប្រជុំជននៅតាមក្រុងស្រុកទាំង14យុទ្ធនាការផ្ទះមួយខ្នងដើមឈើមួយដើមនេះនឹងចាប់ផ្ដើមព្រមគ្នានៅថ្ងៃទី11ខែកក្កដាឆ្នាំ2024ខាងមុខនេះដោយឡែកសម្រាប់ក្រុងបាត់ដំបងនឹងបើកយុទ្ធនាការជីករណ្ដៅនៅថ្ងៃទី23ខែមិថុនាដើម្បីត្រៀមដាំដើមឈើ 25,000 ដើមដើម្បីអនុវត្តយុទ្ធនាការដាំដើមឈើផ្ទះមួយខ្នងដាំដើមឈើមួយដើមសម្រាប់ទៅបានគឺតម្រូវឲ្យមានការចូលរួមពីមន្ត្រីរាជការគ្រប់មន្ទីរអង្គភាពស្ថាប័នក្នុងខេត្តទាំងមូលជាពិសេសមានការគាំទ្រពីប្រជាពលរដ្ឋទើបគម្រោងនៃការដាំដើមឈើប្រព្រឹត្តទៅទទួលបានជោគជ័យអាយដាមអភិបាលខេត្តបាត់ដំបងក៏បានជំរុញដល់រដ្ឋបាលក្រុងស្រុកទាំង14បន្តផ្សព្វផ្សាយយុទ្ធនាការផ្ទះមួយខ្នងដើមឈើមួយដើមនេះដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនឲ្យចូលរួមនិងអំពាវនាវដល់អង្គការនិងសប្បុរសជននានាជួយផ្ដល់ដើមឈើដើមផ្កាដើម្បីចូលរួមក្នុងយុទ្ធនាការផ្ទះមួយខ្នងដើមឈើមួយដើមក្នុងខេត្តបាត់ដំបងបានទទួលនៅលទ្ធផលជាផ្លែផ្កាទុកជាប្រយោជន៍ដល់មនុស្សជាតិគ្រប់គ្នាសម្រាប់អ្នកចំនួននេះនិងអ្នកចំនួនក្រោយទៀតទូតស្នេហ៍ជនជាទីគោរពព្រះមន្ត្រីសង្ឃខេត្តបន្ទាយមានជ័យនាំយកសម្ភារៈថវិកាប្រគល់ជូនមន្ទីរពេទ្យកុនធបុប្ផាខេត្តសៀមរាបព្រះមន្ត្រីសង្ឃខេត្តស្រុកក្រុងក្នុងខេត្តបន្ទាយមានជ័យនឹងមានការចូលរួមពីលោកយឹមសំណាងអភិបាលរងខេត្តលោកបៀវឋានប្រធានមន្ត្រីធម្មការនិងសាសនាខេត្តបាននិមន្តនឹងអញ្ជើញប្រគល់សម្ភារៈជូនដល់ក្រុមគ្រូពេទ្យនិងបុគ្គលិកនៃមន្ទីរពេទ្យកុនធបុប្ផាក្នុងខេត្តសៀមរាបក្នុងគោលបំណងជួយសម្រាលបន្ទុកដល់មន្ទីរពេទ្យសម្ភារៈដែលបានផ្ដល់ក្នុងពេលនោះរួមមានក
ន្ទិលធំចំនួន48កន្ទិលតូចចំនួន245ខ្នើយចំនួន207ភួយចំនួន184សារ៉ុងចំនួន22និងកន្សែងពូកគោចំនួន10ដែលសម្ភារៈទាំងអស់នេះគឺបានមកពីបណ្ដាវត្តផ្សេងផ្សេងតាមរយៈមន្ទីរធម្មការនិងសាសនាខេត្តបន្ទាយមានជ័យបើតាមប្រសាសន៍របស់ក្រុមគ្រូពេទ្យក៏ដូចជាបុគ្គលិកបានបញ្ជាក់ថាមន្ទីរពេទ្យនៅខេត្តសៀមរាបគឺជាមន្ទីរពេទ្យមនុស្សធម៌ជាបាលពំគិតកំរៃពីប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតមន្ទីរពេទ្យបានចេញថ្លៃសេវាផ្ដល់ជាថវិកាមួយចំនួនទៀតពេលវិលត្រឡប់ទៅលំនៅឋានវិញលោកគ្រូពេទ្យបានបន្តថាជារៀងរាល់ថ្ងៃមន្ទីរពេទ្យគុណភពផាបានដំណើរការមកដល់សប្តាហ៍នេះដោយសារបានមកពីសប្បុរសជនក្នុងនិងក្រៅប្រទេសដែលបានផ្ដល់ថវិការួមជាមួយសម្ភារៈហើយមន្ទីរពេទ្យគុណភពផានៅតែរក្សាភាពដើមការព្យាបាលជំងឺមិនយកកម្រៃដដែលទូតស្នេហជនជាទីគោរពគម្រោងជួសជុលលូដោះទឹកមូលមុខកាត់1ម៉ែត្រប្រវែង1551ម៉ែត្រដែលជាគម្រោងមូលនិធិអភិវឌ្ឍសង្កាត់ឆ្នាំ2024ត្រូវបានបើកការដ្ឋានអនុវត្តក្នុងសង្កាត់បឹងទន្ពុន2ខណ្ឌមានជ័យរាជធានីភ្នំពេញនាព្រឹកថ្ងៃទី19ខែមិថុនាឆ្នាំ2024មានបើកការដ្ឋានលូដោះទឹកមូលទំហំមុខកាត់1ម៉ែត្រគម្រោងមូលនិធិអភិវឌ្ឍសង្កាត់ឆ្នាំ2024ស្ថិតនៅក្នុងភូមិថ្នោតជ្រុំ1ភូមិថ្នោតជ្រុំ2ភូមិថ្នោតជ្រុំ6សង្កាត់បឹងទំពុន2ខណ្ឌមានជ័យរាជធានីភ្នំពេញលោកអ៊ុបហ៊ុយឈុនហេងចៅសង្កាត់បឹងទំពុនទី2បានដឹងថាការបើកការដ្ឋានដាក់លូរំដោះទឹកនាពេលនេះគឺជាមូលនិធិសង្កាត់ក្នុងឆ្នាំ2024ហើយគម្រោងដែលត្រូវបានអនុវត្តបើកការដ្ឋាននាពេលនេះគឺស្ថិតនៅលើផ្លូវលេខ 88BT ក្នុងភូមិថ្នោតជ្រុំ1ភូមិថ្នោតជ្រុំ2ភូមិថ្នោតជ្រុំ6សង្កាត់បឹងទំពុនទី2ដែលត្រូវប្រើប្រាស់លូមកកាត់1ម៉ែត្រប្រវែង1551ម៉ែត្រគម្រោងនេះត្រូវបានដាក់ដេញថ្លៃជាសាធារណៈដែលមាន6ក្រុមហ៊ុនចូលរួមដេញថ្លៃហើយក្រុមហ៊ុនដែលដេញថ្លៃបានត្រូវអនុវត្តសាងសង់ដោយទទួលខុសត្រូវប្រកបដោយគុណភាពតាមកិច្ចសន្យាលោកចៅសង្កាត់បន្តទៀតថាសម្រាប់មូលដ្ឋានសង្កាត់បឹងទំពុនទី2ក្រៅពីគម្រោងមូលនិធិអភិវឌ្ឍសង្កាត់ក៏នៅមានគម្រោងអភិវឌ្ឍថ្នាក់ជាតិចំនួន2ទៅ3គម្រោងបន្ថែមទៀតផងដែរគឺគម្រោងទី1ចាប់ពីស្ថានីយ៍បូមទឹកបឹងទំពុនយើងក៏កំពុងអនុវត្តគម្រោងរបស់ថ្នាក់ជាតិដែលគម្រោងទី1កំពុងសាងសង់ប្រព័ន្ធបង្ហូរទឹកជាប្រភេទលូប្រអប់ដែលមានទំហំមុខកាត់4ម៉ែត្រដើម្បីរំដោះទឹកពីប្រឡាយមេបឹងទំពុននិងប្រឡាយ371ហើយគម្រោងថ្នាក់ជាតិទី2មានប្រវែងជាង1000ម៉ែត្រពីស្ថានីយ៍បូមឬហៅថាបឹងតូចរហូតមកដល់កែងវត្តដំបូកខ្ពស់ដែលជាកន្លែងដែលតែងតែលិចទឹកខ្លាំងជារៀងរាល់ឆ្នាំលោកចៅសង្កាត់បឹងទំពុនទី2បន្តទៀតថាសម្រាប់តំបន់បឹងទំពុនចាប់ពីពេលនេះទៅសង្ឃឹមថាលែងមានទឹកជន់លិចដែលជាផលរំខានប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋទៀតហើយលោកចៅសង្កាត់ក៏បានសំណូមពរឲ្យប្រជាពលរដ្ឋដែលរស់នៅតាមដងផ្លូវកំពុងសាងសង់ដាក់លូសូមមេត្តាអធិស្ឋានស្រ័យនៅផលប៉ះពាល់នានាដូចជាការរំខានប៉ះពាល់ការធ្វើចរាចរណ៍ការរំខានសម្លេងគ្រឿងចក្រនិងផលប៉ះពាល់ផ្សេងទៀតលោកស្រីនីសៀវហ៊ុនអភិបាលរងខណ្ឌមានជ័យបានមានប្រសាសន៍ថាគម្រោងមូលនិធិអភិវឌ្ឍសង្កាត់ឆ្នាំ2024នេះ
ពិតជាបានជួយដោះស្រាយទុក្ខលំបាករបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានពិតប្រាកដហើយគម្រោងនេះជាគម្រោងរបស់រាជរដ្ឋាភិបាលបានដាក់ចេញនៅអាទិភាពជាចម្បងគឺការស្ថាបនានិងជួសជុលឡើងវិញនូវប្រព័ន្ធលូបង្ហូរនិងផ្លូវធ្វើយ៉ាងណាដើម្បីកុំឲ្យមានភាពជន់លិចនៅក្នុងតំបន់រាជធានីភ្នំពេញលោកស្រីអភិបាលរងខណ្ឌបន្តទៀតថារាជរដ្ឋាភិបាលតែងតែយកចិត្តទុកដាក់ពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋហើយការបង្កើតនូវគម្រោងអភិវឌ្ឍន៍នានានិងមានជាបន្តបន្ទាប់ដើម្បីការរស់នៅរបស់ប្រជាពលរដ្ឋកាន់តែល្អប្រសើរឡើងជាមួយនេះលោកស្រីបានសំណូមពរឲ្យប្រជាពលរដ្ឋមេត្តាចូលរួមជាមួយនឹងការថែរក្សានៅអនាម័យបរិស្ថានតាមភូមិឋានរបស់ខ្លួនដើម្បីភូមិឋានស្អាតសុខភាពល្អទូតទេសនិកជនជាទីក្រុមពលរដ្ឋខេត្តកំពតចូលរួមយ៉ាងផុសផុលក្នុងយុទ្ធនាការសម្អាតអនាម័យបរិស្ថានប្រជាពលរដ្ឋសិស្សានុសិស្សស្ថាប័នរដ្ឋនិងឯកជនក្នុងខេត្តកំពតបានចូលរួមយ៉ាងផុលផុសក្នុងយុទ្ធនាការសម្អាតអនាម័យបរិស្ថានចំនួន2ដែលក្រសួងបរិស្ថានបានដាក់ចុះពលរដ្ឋសិស្សានុសិស្សនិងមន្ត្រីជំនាញសង្កេតឃើញថាបន្ទាប់ពីបើកយុទ្ធនាការទាំងពីរនោះអនាម័យបរិស្ថាននៅក្នុងខេត្តកំពតកាន់តែល្អប្រសើរប៉ុន្តែពួកគាត់ស្នើសុំឲ្យមានការចូលរួមទុកដាក់សម្រាមនឹងកាក់សំណល់ផ្សេងផ្សេងទៀតឲ្យបានល្អបន្ថែមទៀតនៅក្នុងឱកាសចូលរួមទិវាបរិស្ថានជាតិនិងបរិស្ថានពិភពលោក5មិថុនាឆ្នាំ2024ក្រោមប្រធានបទការកែប្រែគុណភាពដីរហោស្ថានកម្មនិងភាពធន់នឹងគ្រោះរាំងស្ងួតដែលរៀបចំធ្វើនៅបរិវេណសួនច្បាររូបសំណាកព្រះបាទអង្គឌួងមាត់ព្រែកកំពតសិស្សានុសិស្សនិងតំណាងបុគ្គលិកធនធានបានលើកឡើងថាពួកគាត់រីករាយនឹងតែងតែបានចូលរួមជាមួយមន្ទីរបរិស្ថានរាល់កម្មវិធីទាំងសម្អាតអនាម័យនិងកម្មវិធីដាំដើមឈើជាដើមព្រោះពួកគាត់យល់ថាបរិស្ថានស្អាតបរិស្ថានបៃតងគឺធ្វើឲ្យជីវិតសត្វនិងមនុស្សល្អប្រសើរឡើងទាំងលើផ្នែកសុខភាពនិងសេដ្ឋកិច្ចពួកគាត់ស្នើសុំឲ្យអ្នកពាក់ព័ន្ធពិសេសភ្ញៀវទេសចរដែលមកលេងខេត្តកំពតសូមចូលរួមសម្អាតនិងទុកដាក់សំរាមសំណល់ផ្សេងផ្សេងមានថង់ផ្លាស្ទិកជាដើមនោះឲ្យបានល្អប្រសើរមិនថែមទៀតមានចំណារអារម្មណ៍ថាសុបាយចិត្តនឹងការហឺថង់ផ្លាស្ទិកច្រើនប៉ុន្តែគាត់ញ៉ាំអីហើយគាត់បោះចោលនៅក្នុងសួនធ្វើឲ្យពួកខ្ញុំប្រាក់ហឺសំណពយគាត់ពេលហូបអីហើយឲ្យបោះចោលក្នុងធុងសំរាមតែគាត់បោះចោលតាមសួនអាឡែងកាសូមឲ្យគាត់រក្សាអនាម័យបានល្អព្រោះអើយវាជាអីគេស្នាដៃរបស់ខេត្តពួកយើងអញ្ចឹងអត់ត្រូវឲ្យអនាម័យពួកគាត់មកលេងដឹងតែខេត្តគាត់ល្អអញ្ចឹងពួកយើងការពារទាំងអស់គ្នារួមគ្នាការពារបរិស្ថានកម្មជាទាំងអស់គ្នាហើយជាពលរដ្ឋក៏ការពារទាំងអស់គ្នាដែរហើយសូមកុំប្រើថង់ផ្លាស្ទិកក្នុងការថែសារអនាម័យបរិស្ថាននេះខ្ញុំបានសង្កេតឃើញថាវាជាទូនទីភារកិច្ចរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបអញ្ចឹងមិនថាតែខ្ញុំអ្នកផ្សេងទៀតយើងអាចត្រូវចូលរួមទាំងអស់គ្នាដើម្បីសុខភាពយើងទាំងអស់គ្នាគ្រួសារយើងសង្គមជាតិយើងអញ្ចឹងយើងត្រូវចាប់ដើមពីខ្លួនយើងទៅមុនដើម្បីឲ្យក្រុមគ្រួសារកូនចៅនិងសមាជិកសមាជិកានិងបុគ្គលិកស្ថាប័នផ្សេងផ្សេងហ្នឹងគឺគាត់អនុវត្តតាមដូចគ្នាអញ្ចឹងយើងចាប់ដើមពីខ្លួនយើងទៅមុនបាទចំពោះការដែលមិនបានថែរក្សាអនាម័យបរិស្ថានគឺយើងសង្កេតឃើញថាវាប៉ះពាល់ធ្ងន់ធ្ងរដល់វិស័យសេដ្ឋកិច្ចទេសចរនិងសុខភាពប៉ុន្តែការចំណាយផ្សេងផ្សេងកាន់តែធ្ងន់ធ្ងរជាងមុន
ហើយជាពិសេសនេះគឺបាត់បង់ចំណូលជាតិនិងចំណូលរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់ទាំងមូលបាទប្រធានការិយាល័យគំពីបរិស្ថាននៃមន្ទីរបរិស្ថានខេត្តកំពតលោកផាត់តេងបានបញ្ជាក់ថាចាប់ពីក្រសួងបរិស្ថានបើកយុទ្ធនាការចំនួន2ទី1យុទ្ធនាការការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកក្រោមប្រធានបទថ្ងៃនេះខ្ញុំមិនប្រើផ្លាស្ទិកទេនិងទី2យុទ្ធនាការកម្ពុជាស្អាតខ្មែរធ្វើបាននៅខេត្តកំពតកាន់តែមានអនាម័យបរិស្ថានស្អាតជាងមុនដោយសារមានពលរដ្ឋចូលរួមក្នុងយុទ្ធនាការយ៉ាងផលផុសមានយុទ្ធនាការ2ទី1យុទ្ធនាការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកក្រោមប្រធានបទថ្ងៃនេះខ្ញុំមិនប្រើថង់ផ្លាស្ទិកទេនិងយុទ្ធនាការកម្ពុជាស្អាតខ្មែរធ្វើបានអញ្ចឹងយើងឃើញថាចាប់តាំងពីថ្ងៃទី1ខែកញ្ញាឆ្នាំ2023មកហូតមកដល់បច្ចុប្បន្ននេះយុទ្ធនាការកាត់បន្ថយផ្លាស្ទិកយើងបានផ្សព្វផ្សាយតាមសាលារៀនវត្តអារាមរោងចក្រសហគ្រាសនិងទីសាធារណៈផ្សេងផ្សេងរហូតមកដល់នេះអ្នកចូលរួមបានជាង1លាននាក់ឯក្នុងខេត្តកំពតទាំងនេះហើយនៅក្នុងសាលារៀនក៏បានជាង400សាលាផងដែរនៅទូទាំងខេត្តនេះហើយយើងឃើញថាបន្ទាប់ពីធ្វើការផ្សព្វផ្សាយយុទ្ធនាការនេះយើងឃើញថាសំណល់ផ្លាស្ទិកនៅតាមទីសាធារណៈតាមវត្តអារាមតាមសាលារៀនដល់សុខភាពទីសុខភាពឃើញថាមានការស្អាតប្រសើរបានច្រើនជាងពីពេលមុននៅក្នុងឱកាសនោះដែរលោកខៀវរទ្ធីភ័ណ្ឌអភិបាលរងខេត្តកំពតនិងលោកអេងប៉ូឡូប្រធានមន្ទីរបរិស្ថានខេត្តបានជំរុញលើកទឹកចិត្តដល់ពលរដ្ឋអាជីវករម្ចាស់កន្លែងផ្ដល់សេវាទេសចរទូទាំងខេត្តកំពតសូមបង្កើនការយកចិត្តទុកដាក់លើបញ្ហាអនាម័យបរិស្ថានដោយត្រូវចូលរួមសម្អាតនិងទុកដាក់សំរាមសំណល់រឹងរាវពិសេសផ្លាស្ទិកឲ្យបានត្រឹមត្រូវដើម្បីលើកមុខមាត់ខេត្តពិសេសដើម្បីចូលរួមលើកកម្ពស់វិស័យទេសចរដែលអភិបាលខេត្តបាននឹងកំពុងខិតខំប្រឹងប្រែងបង្កើតកន្លែងកំសាន្តជាច្រើនក្នុងបំណងទាញយកប្រាក់ចំណូលជូនពលរដ្ឋតាមរយៈការស្រូបទាញយកភ្ញៀវទេសចរឲ្យបានកាន់តែច្រើនលោកលោកស្រីប្រិមត្តទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលលោកលោកស្រីបានតាមដានទស្សនាបាយមាននេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមគោរពអញ្ជើញទស្សនិកជនទស្សនាព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពជម្រាបលា